បានសួស្តីប្រិយមិត្តទីមេត្រីគណៈទីនេះមានករណីអភិភ័យមួយកំពុងតែឆាប់ខេះបាទនៅក្នុងសកលអូឡាំពិកអាខានេះណាបីកងរងបាទខាងបីកងរីនឹងពេញបាទគណៈទីនេះកំពុងតែធ្វើការបាទគឺដាក់ស្ពកចោះមកចេញបាទស្ពកចោះចេញបាទទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវ300បាទ318ក្នុងកាត់យកលោកខាត ប្រិមត្តគណៈពេលនេះយើងមិនទាន់នឹងមូលហេតុនៃការចេះទេបាទស្ថិតនៅក្នុងសង្កាត់អូឡាំពិកបាទខណ្ឌនៃការមើលខណ្ឌបឹកឯកោរីភ្នំពេញបាទហើយគណៈពេលនេះរថយន្តបលុតអគ្គិភ័យក៏បានមកដល់ហើយបាទកំពុងធ្វើការត្រៀមបាញ់បលុតបាទតាំងនៅកន្លែងកាត់ហើយពេលនេះបាទបាទពេលមកជួយ share វីដេអូនេះម្នាក់មួយបាទហើយគណៈពេលនេះកំពុងធ្វើការអន្តរាគមន៍ពីកម្លាំងមានសមត្ថកិច្ចបាទបាទបាទទីតាំងស្ថិតតាមបណ្ដោយផ្លូវ318 318បាទប្រិមិត្តជួយ share បន្តទេបាទយើងអត់ទាន់នឹងមូលហេតុនៃការឆេះនៅឡើយទេបាទនេះជាព័ត៌មានបឋមនៃក្រមការងារ Post News Media យើងកំពុងតែធ្វើការផ្សាយផ្ទាល់ដល់ទីតាំងកន្លែងកើតហេតុបាទស្ថិតនៅក្នុងសង្កាត់អូឡាំពិកបាទខណ្ឌបឹងកេងកងបាទរាជធានីភ្នំពេញបាទឥឡូវបាទផ្ទះខាងក្រោមកំពុងតែស្វាប់ដៃញាប់ជួយកំពុងធ្វើការជួយប្រវាន់ចេញបាទបាទប្រិមត្តជួយ share វីដេអូនេះម្នាក់មួយម្នាក់មួយប្រិមត្តបាទកំពុងតែឆេះមួខ្មាញ់ចេញផ្សែងមកហើយប្រិមត្តបាទឃើញទេបាទទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវ318បាទស្ថិតនៅក្នុងសង្កាត់អូឡាំពិកបាទខណ្ឌបឹងកេងកងរាជធានីភ្នំពេញហើយយើងមិនទាន់ដឹងមូលហេតុទេហើយគណៈពេលនេះរថយន្តពលរដ្ឋយើងឃើញថាមកមួយគ្រឿងហើយបាទកំពុងតែធ្វើការបង្កើនមកមួយគ្រឿងទៀតប្រិមត្តបាទបង្កើនមកពី800បាទប្រិមត្តបាទបាទប្រិមត្តមកបាទថែមកទៀតហើយបាទបាទប្រិមត្តយកអត់ដឹងទូកខែតឡៅទេប្រិមត្តជួយសេបន្តទៅបាទបាទបាទផ្ទះនេះគឺលក់ចាប់6បាទខាងក្រោមបាទ
បាទប្រិមិត្តយើងមិនទាន់ដឹងទេបាទកណ្ដាក់ពេលនេះកម្លាំងមានសមត្ថកិច្ចបាទប្រជាពលរដ្ឋកំពុងតែញាប់ដៃញាប់ជើងបាទធ្វើការបាញ់ពន្លត់ឲ្យមូលហេតុនៃការឆេះនេះយើងមិនទាន់ដឹងបណ្ដាលមកមូលហេតុអ្វីទេបាទតែមកហៅនេះមកខ្ញុំនេះបាទប្រិមិត្តជួយសេបន្តទៀតបាទគណៈពេលនេះបាទរថយន្តប្រដ្ឋអគីភ័យគឺមកចំនួន2គ្រឿងហើយបាទកំពុងអគីភ័យការបាញ់ពន្លត់បាទសេបន្តម្នាក់មួយម្នាក់មួយមិនឃើញទេបាទឥឡូវឃើញតែផ្សាយទេយើងអត់ទាន់ឃើញដាប់លើអីទេបាទyou
con rồi chị đi Phnom Penh đã tăng mà nói lại bay tao cũng bay đó đó nó cũng là thành muối và tôi cũng bay giống như của bạn tiếp phong tốt á phong tốt không ạ phong tốt hiểu rồi phong tốt là nó cũng là các ông bay tới là của bạn hàng nè hàng mà hàng nè rồi hàng nó cũng là bình nó cũng là bình ការពីភ័យកំពុងតែធ្វើការវាបំបីកញ្ចក់ជំទាំងផ្ទះរបស់ជាប្រដ្ឋដើម្បីធ្វើការងាយស្រួលក្នុងការបាញ់ទឹកពន្លត់អគ្គិភ័យដែលកំពុងតែឆាត់ឆេះនៅផ្ទះរបស់ជាប្រដ្ឋក្នុងជាន់ទី2នេះផងដែរបាទប្រិយមិត្តទស្សនិកជនបាទបាទអរប្រិយមិត្តទស្សនិកជនជាទីមេត្រីបាទយើងឃើញថានៅក្នុងជាន់ទី2នោះពុំទាន់រលត់ទាំងស្រុងនៅឡើយទេកំពុងតែមានការហុយផ្សែងចេញពីជាប្រជាពលរដ្ឋដែលនៅជាន់ទី2ដែលសមត្ថកិច្ចកំពុងតែធ្វើការវាយបំបែកកញ្ចក់ដើម្បីងាយស្រួលក្នុងការបាញ់ទឹកពន្លត់អគ្គិភ័យដែលកំពុងតែឆាត់ឆេះនេះផងដែរព្រះកំហុំផ្សាយនៅតែមានផ្សាយនៅឡើយទេបាទហើយគណៈពេលនេះកំឡាំងជំនាញការិយាល័យអភិភ័យកំពុងតែធ្វើការយកបាទញួរដំកញ្ចក់ដើម្បីទម្លុះបាទទម្លុះកញ្ចក់ខាងមុខផ្ទះបាទដើម្បីធ្វើការបាញ់ពន្លត់បាទឃើញតែផ្សាយទេអត់ឃើញដាតភ្លើងទេបាទហើយមូលហេតុវាក៏អត់ដឹងនៅឡើយទេមិនទាន់មាននៅខាងមន្ត្រីជំនាញបញ្ជាក់ទេបាទហើយទីតាំងសូមបញ្ជាក់ម្ដងទៀតទីតាំងស្ថិតនៅក្នុងសង្កាត់បាទតួសាយប្រេងទី1បាទខណ្ឌបឹងកេងកងរាជធានីភ្នំពេញបាទចាំ
ព្រៃមែនឥឡូវត្រូវបានរលត់ហើយរលត់ហើយបាទខំថយភ្លើងបាទឡើងមានផ្សែងមានអីហើយបាទថយបាទត្រូវបានថយហើយបាទខំថយហើយបាទផ្សែងហើយបាទព្រះបិលូវថមថយព្រះបាទបាត់ផ្សែងបាត់អីអស់ហើយបាទយ៉ាងនេះទៀតនឹងចាប់មួយព្រះបិលូវបាទគាត់តាមផ្លូវតាមមកដល់ផ្លូវ318ស្ថិតនៅក្នុងសង្កាត់ទី221បាក់ខណ្ឌបឹងកេងកងបារីទីទៅពេញបាទI'm
បាទប្រិមត្តគណៈឥឡូវត្រូវបានភ្លើងរលត់100%ប្រិមត្តគណៈប្រិមត្តអត់មានអ្វីប្រែប្រួលទេបាទគណៈពេលនេះក្រុមការងារ Post News Media យើងក៏សូមបញ្ចប់ការ live តែប៉ុណ្្នឹងបាទសូមអរគុណបាទសូមជម្រាបលា